កិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គព្រះអង្គជាព្រះអរហន្តដ៏ប្រសើរដែលនៅញាធម៌ទាំងពួងដែលប្រពៃចំពោះព្រះអង្គអនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណាដើម្បីបានសិក្សាព្រះវិដកភាគលេខ6បន្តមកដល់ក្នុងលេខនាប77ណាដែលអានវិញបាទលេខនាប77សម័យនោះឯងកាលបាអាចារ្យនិងឧបជាទាំងឡាយជះចេញទៅក្តីសឹកចេញទៅក្តីធ្វើមរណកាលទៅក្តីរត់ចូលទៅកាន់ពួកដេរថីក្តីពួកពិភពក៏មិនដឹងសេចក្តីរងាប់ចាក់និស័យគឺដាច់និស័យបានឡើយភិក្ខុទាំងឡាយក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានព្រះភិក្ខព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយការរងាប់និស័យគឺដាច់និស័យព្រោះឧបជានេះមាន5យ៉ាងគឺទី1ឧបជាជះចេញទៅក្តី2ឧបជាសឹកចេញទៅក្តី3ឧបជាធ្វើមរណកាលទៅក្តី4ឧបជាទៅកាន់តិរថីក្តីទី5ឧបជាបណ្ដេញចេញក្តីមនាលភិក្ខុទាំងឡាយការដែលរងាប់និស័យគឺដាច់និស័យព្រោះឧបជាមាន5យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយការរងាប់និស័យគឺដាច់និស័យព្រោះអាចារ្យនេះមាន6យ៉ាងគឺទី1អាចារ្យជះចេញទៅក្តី2សឹកចេញទៅក្តីទី3ធ្វើមរណកាលទៅក្តីទី4ទៅកាន់ពួកដេរថីក្តីទី5ឧបជាបណ្ដេញចេញក្តីទី6អាចារ្យបានទៅនៅរួបរួមជាមួយនឹងឧបជាក្តីមនាលភិក្ខុទាំងឡាយការដែលរងាប់និស័យគឺដាច់និស័យព្រោះអាចារ្យមាន6យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5មិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនឡើយគឺភិក្ខុដែលមិនប្រកបដោយសីលខណ្ឌជាអសេខៈគឺជារបស់អសេខៈបុគ្គលមួយមិនប្រកបដោយសមាធិខណ្ឌជាអសេខៈមួយមិនប្រកបដោយបញ្ញាខណ្ឌជាអសេខៈមួយមិនប្រកបដោយវិមុតតិខណ្ឌជាអសេខៈជាអសេខៈមួយមិនប្រកបដោយវិមុតតិញ្ញាណទស្សនៈខណ្ឌជាអាសេខៈមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង5នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនឡើយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនគឺភិក្ខុប្រកបដោយសីលខណ្ឌជាអសេខៈមួយប្រកបដោយសមាធិខណ្ឌជាអសេខៈមួយប្រកបដោយបញ្ញាខណ្ឌជាអសេខៈមួយប្រកបដោយវិមុតតិខណ្ឌជាអសេខៈមួយប្រកបដោយវិមុតតិញ្ញាណទស្សនៈខណ្ឌជាអសេខៈមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនឡើយគឺភិក្ខុមិនប្រកបដោយសីលខណ្ឌជាអសេខៈដោយខ្លួនឯងមិនបានដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅសីលខណ្ឌជាអសេខៈមួយមិនប្រកបដោយសមាធិខណ្ឌជាអសេខៈដោយខ្លួនឯងមិនបានដឹកនាំគុលបុត្រដទៃ ឲ្យកាន់យកនៅសមាធិខណ្ឌជាអសេខៈមួយមិនប្រកបដោយបញ្ញាខណ្ឌជាអសេខៈដោយខ្លួនឯងមិនបានដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅបញ្ញាខណ្ឌជាអសេខៈមួយមិនប្រកបដោយវិមុតតិខណ្ឌជាអសេខៈដោយខ្លួនឯងមិនបានដឹកនាំគុលបុត្រដទៃឲ្យកាន់យកវិមុតតិញ្ញាណខណ្ឌវិមុតតិខណ្ឌជាអសេខៈមួយមិនប្រកបដោយវិមុតតិញ្ញាណនទស្សនខណ្ឌជាអសេខៈដោយខ្លួនឯងមិនបានដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅវិមុតតិញ្ញាណទស្សនខណ្ឌជាអសេខៈមួយមនាលវិខទាំងឡាយវិខប្រកបដោយអង្គ5នេះមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុប្រកបដោយសីលខណ្ឌជាអសេខៈដោយខ្លួនឯងដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅសីលខណ្ឌជាអសេខៈមួយប្រកបដោយសមាធិខណ្ឌជាអសេខៈដោយខ្លួនឯងដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅសមាធិខណ្ឌជាអសេខៈមួយប្រកបដោយបញ្ញាខណ្ឌជាអសេខៈដោយខ្លួនឯងដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅបញ្ញាខណ្ឌជាអសេខៈមួយប្រកបដោយវិមុតតិខណ្ឌជាអសេខៈដោយខ្លួនឯងដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅវិមុតតិខណ្ឌជាអសេខៈមួយប្រកបដោយវិមុតតិញ្ញាណទស្សនខណ្ឌជាអសេខៈដោយខ្លួនឯងដឹកនាំគុលបុត្រដទៃឲ្យកាន់យកនៅវិមុតតិញ្ញាណទស្សនខណ្ឌជាអសេខៈមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុគ្មានសទ្ធាមួយមិនខ្មាស់បាបមួយមិនខ្លាចបាបមួយខ្ជិលមួយភ្លេចស្មារតីមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនឡើយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុមានសទ្ធាមួយខ្មាស់បាបមួយខ្លាចបាបមួយប្រារព្ធព្យាយាមជាប់មួយមានសតិខ្ជាប់ខ្ជួនមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុវិបត្តិចាសិលគឺត្រូវអបត្តិបរាជិកនិងសង្ឃាទិសេសក្នុងអធិសិលបាតិមកសង្វរៈសិលមួយវិបត្តិចាមេរយាទគឺអបត្តិ5កងមានធុលច័យជាដើមក្នុងអជ្ញាចាមួយវិបត្តិចាទិដ្ឋិក្នុងសមាទិដ្ឋិគឺភិក្ខុលះបង់សមាទិដ្ឋិទៅប្រកបដោយអន្តគាហិកៈទិដ្ឋិវិញមួយចេះដឹងតិចមួយអបិតប្រាជ្ញាមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើបានគឺភិក្ខុមិនវិបត្តិចាសិលក្នុងអធិសិលមួយមិនបានវិបត្តិចាមេរយាទក្នុងអជ្ញាជាមួយមិនបានវិបត្តិចាទិដ្ឋិក្នុងសមាទិដ្ឋិគឺភិក្ខុមិនលះបង់សមាទិដ្ឋិទៅប្រកបដោយអន្តគាហិកទិដ្ឋិមួយនេះឯចេះដឹងច្រើនមួយមានប្រាជ្ញាមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ទាំង5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបាន មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុមិនអាចដើម្បីបម្រើនៅអន្តេវាសិកឬនៅសទ្ធិវិហារឹកដែលមានជំងឺដោយខ្លួនឯងឬឲ្យគេបម្រើមួយមិនបានដើម្បីបំបត្តិនៅសេចក្តីទុក្ខសុខមិនអាចណាមិនអាចជំនឹងអានបានមិនបានបើតែអានខុសអត់ដឹងមិនអាចដើម្បីបំបត្តិនៅសេចក្តីអបសុខរបស់អន្តេវាសិកឬរបស់សទ្ធិវិហារឹកដោយខ្លួនឯងមួយឬឲ្យគេបំបត្តិឲ្យមួយមិនអាចដើម្បីបន្ទោបង់នៅសេចក្តីសង្ស័យដែលកើតឡើងដល់អន្តេវាសិកឬសទ្ធិវិហារឹកដោយខ្លួនឯងឬឲ្យអ្នកដទៃបំបត្តិឲ្យដោយនិយាយថាដោយនិយាយធម៌មួយមិនស្គាល់អាបត្តិមួយមិនស្គាល់វិធីចិញ្ចាក់អាបត្តិមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង5នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុអាចដើម្បីបម្រើដោយខ្លួនឯងក្តីឲ្យគេបម្រើក្តីនៅអន្តេវាសិកឬនៅសទ្ធិវិហារឹកដែលមានជំងឺមួយអាចដើម្បីបំបត្តិដោយខ្លួនឯងក្តីឲ្យគេបំបត្តិក្តីនៅសេចក្តីអបសុខរបស់អន្តេវាសិកឬសទ្ធិវិហារឹកមួយអាចដើម្បីបន្ទោបង់ដោយខ្លួនឯងក្តីឲ្យគេបន្ទោបង់ក្តីនៅសេចក្តីសង្ស័យដែលកើតឡើងដល់អន្តេវាសិកឬសទ្ធិវិហារឹកដោយនិយាយធម៌មួយស្គាល់អាបត្តិមួយស្គាល់ពិធីចិញ្ចាអាបត្តិមួយមនាលភិក្ខុទាំងឡាយក្នុងស្អីគេដែរភិក្ខុប្រកបនឹងជើងចិត្តអូកន្លែងចិត្តនេះភិក្ខុប្រកបដោយអង្គទាំង5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុមិនអាចដើម្បីញ៉ាំងអន្តេវាសិកឬសទ្ធិវិហារឹកឲ្យសិក្សាក្នុងអភិសមាចារិកសិក្ខាខន្ធកវៈខន្ធវៈមិនអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិហារឹកដោយអាទិព្រហ្មចរិយសិក្ខាសិក្ខាបញ្ញត្តិមួយមិនអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិហារឹកក្នុងធម៌ដទៃក្រៃលែងការកំណត់នៅនាមនិងរូបមួយមិនអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិហារឹកក្នុងវិន័យដ៏ក្រៃលែងវិន័យបិដកទាំងមូលមួយមិនអាចដើម្បីដោះស្រាយនៅទិដ្ឋិខុសដែលកើតឡើងដល់អន្តេវាសិកឬសទ្ធិវិហារឹកដោយធម៌មួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើបានគឺភិក្ខុអាចដើម្បីបង្រៀនអន្តេវាសិកឬសទ្ធិវិហារឹកក្នុងអភិសមាចារិកាសិក្ខាមួយអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិហារឹកក្នុងអតិព្រហ្មចរិយកាសិកាមួយសិក្ខាមួយអាចដើម្បីទូលមានអន្តេវាសិកឬសទ្ធិវិហារឹកក្នុងអភិធម្មមួយអាចដើម្បីទូលមានអន្តេវាសិកឬសទ្ធិវិហារឹកក្នុងអភិវិន័យមួយអាចដើម្បីដោះស្រាយនៅទិដ្ឋិខុសដែលកើតឡើងដល់អន្តេវាសិកឬសទ្ធិវិហារឹកដោយធម៌មួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបាន មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុមិនស្គាល់អាបត្តិមួយមិនស្គាល់អនាបត្តិមួយមិនស្គាល់លក្ខុកាបត្តិមួយមិនស្គាល់គរុកាបត្តិមួយមិនបានចាំចេះនៅបាតិមកទាំងពីរគឺភិក្ខុបាតិមកនិងភិក្ខុនៃបាតិមកដោយពិស្ដាមិនបានចែកដោយល្អមិនបានប្រព្រឹត្តទៅដោយល្អចាំស្តត់រត់មាត់មិនបានវិនិច្ឆ័យដោយល្អតាមសុតៈខន្តិកៈនិងបរិវរៈតាមអនុជញ្ជនៈបរិបូរណ៍ដោយបទនិងអក្ខរៈមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង5នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5នេះគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុស្គាល់អាបត្តិមួយស្គាល់អនាបត្តិមួយស្គាល់លហុកាបត្តិមួយស្គាល់គរុកាបត្តិមួយចេះចាំនៅបាតិមកទាំងពីរដោយពិស្ដាហើយចែកដោយល្អប្រព្រឹត្តទៅដោយល្អវិនិច្ឆ័យដោយល្អតាមសុតៈតាមអនុជញ្ជនៈមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើទេគឺភិក្ខុមិនស្គាល់អាបត្តិមួយមិនស្គាល់អនាបត្តិមួយមិនស្គាល់លក្ខុកាបត្តិមួយមិនស្គាល់គរុកាបត្តិមួយមានវស្សាមិនតាន់គ្រប់11មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង5នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុស្គាល់អាបត្តិមួយស្គាល់អនាបត្តិមួយស្គាល់លក្ខុកាបត្តិមួយស្គាល់គរុកាបត្តិមួយមានវស្សា10ឬច្រើនជាង10ឡើងទៅមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង5នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើបានជប់ចប់ឧបសម្បទាខ្ញុំកណ្ណាសូមឱកាសពីស្ដាប់ប្រធេរៈព្រមទាំងចាស់គ្រូឧបសម្បទាបបច្ចបញ្ចកសោលសវិរៈខ្ញុំកណ្ណាសូមឱកាសពីស្ដាប់ធេរៈព្រមទាំងចាស់គ្រូបានឱកាសក្នុងការអាននៅអត្ថកថាព្រះវិន័យភាគទី6នៅក្នុងគ្នាទី97ការរងាប់និស័យចាឧបជានិងអាចារ្យក្នុងអង្គជាហេតុរងាប់និស័យចាពីឧបជាជាដើមថាឧបជាយោបកម្មតោឧបជាជាចេញទៅប្តីមានវិនិច្ឆ័យតទៅនេះបទថាបកម្មតោជាចេញទៅមានសេចក្តីថាឧបជាប្រាថ្នានឹងចេញទៅអំពីអាវាសនេះជាចេញទៅគឺទៅកាន់ទិសក៏ឯការលោកទៅហើយយ៉ាងនោះបើក្នុងវិហារមានភិក្ខុអ្នកឲ្យនិស័យឬសំបីក្នុងកាលដតីខ្លួនធ្លាប់កាន់និស័យក្នុងសំណាក់ភិក្ខុណាឬភិក្ខុណាមានសម្ភោសម្ភោគៈនិងបរិភោគជាមួយគ្នាក៏បីកាន់និស័យក្នុងសំណាក់ភិក្ខុនោះសំបីក្នុងថ្ងៃមួយថ្ងៃសំបីមួយថ្ងៃក៏ឃុំក្រងអាបត្តិមិនបានបើភិក្ខុដូច្នោះមិនមានភិក្ខុដទៃដែលជាលច្ជីមានសិលជាទីស្រឡាញ់មានកាលជ្រាបថាលោកជាលច្ជីមានសិលជាទីស្រឡាញ់ក៏បីសូមនិស័យក្នុងថ្ងៃនេះតែម្ដងបើលោកឲ្យកាលឲ្យយ៉ាងនោះជាការល្អតែបើលោកសួរថាឧបជារបស់លោកនឹងត្រឡប់មកឆាប់ទេឬឯឧបជាបាននិយាយទុកយ៉ាងនោះក៏បីឆ្លើយថាព្រះករុណាលោកម្ចាស់បើលោកពោលថាបើដូច្នោះចូលចាំឧបជាមកចុះនឹងរងចាំឧបជាត្រឡប់មកក៏គួរតែបើដោយប្រព្រដីជ្រាបមិនបានថាលោកជាអ្នកមានសិលជាទីស្រឡាញ់ក៏បីសង្កេតត្រឹមតែ4-5ថ្ងៃថាភិក្ខុនោះនឹងជាសភាគៈគ្នាឬទេហើយឲ្យលោកធ្វើឱកាសសូម្បីនិស័យតែបើក្នុងវត្តមិនមានភិក្ខុអ្នកឲ្យនិស័យទាំងឧបជាបានផ្ដាំទុកថាយើងនឹងទៅត្រឹមតែ2-3ថ្ងៃពួកអ្នកកុំព្រួយបារម្ភឡើយដូច្នេះទើបទៅបានសេចក្តីឃុំក្រងអាបត្តិ ទម្រាំនឹងលោកត្រឡប់មកបើសូម្បីអ្នកស្រុកក្នុងទីនោះគេនិមន្តឲ្យលោកទៅលើទៅលើសជាងវេលាដែលកំណត់ទុក5ថ្ងៃឬ10ថ្ងៃសោតឧបជានោះក៏បីបញ្ជូនដំណឹងទៅកាន់វត្តថាពួកភិក្ខុកំឡោះកំព្រួយបារម្ភឡើយយើងនឹងត្រឡប់ទៅក្នុងថ្ងៃឯណោះសូម្បីយ៉ាងនេះក៏បានសេចក្តីខំក្រងអាបត្តិខាងក្រោយកាលខាងក្រោយកាលឧបជាកំពុងត្រឡប់មកមានភាពរារាំងក្នុងចន្លោះមកដោយទឹកជន់លិចទន្លេឬចោលជាដើមព្រះថេរៈចាំទឹកស្រកឬរោគសម្លាញ់បើពួកភិក្ខុកំឡោះជ្រាបដំណឹងនោះបាននៅការខំក្រងអាបត្តិទម្រាំតែលោកត្រឡប់មកតែបើលោកបញ្ជូនដំណឹងមកថាយើងនឹងទៅទីនេះឯងដូច្នេះខំក្រងអាបត្តិមិនបាននឹងបាននិស័យក្នុងទីណាក៏បីទៅក្នុងទីនោះតែកាលឧបជាសឹកឬមរណភាពឬចូលទៅអន្តរថៃហើយសូម្បីតែមួយថ្ងៃក៏ខំក្រងអាបត្តិមិនបាននឹងបាននិស័យក្នុងទីណាក៏បីទៅក្នុងទីនោះបទថាបុព្វន្តោសឹកចេញទៅបានដល់ឃ្លាតចាកសាសនាការបណ្ដេញចេញចាកនិស័យលោកហៅថាអនត្តិគឺបង្កប់បញ្ជាព្រោះហេតុនោះវិខុណាត្រូវឧបជាច្រានចេញដោយការបណ្ដេញចាកនិស័យដោយនៃព្រះបាលីនេះថាយើងបណ្ដេញអ្នកចេញឬថាកុំចូលមកក្នុងទីនេះឬថាចូលជញ្ជូនបាជីវររបស់លោកជាចិញ្ទៅឬថាលោកមិនត្រូវឧបថាយើងទេទេដូច្នេះក្តីដោយនៃផុតពីបាលីជាដើមថាអ្នកកុំចាំបាច់លាយើងចូលស្រុកឡើយដូច្នេះក្តីភិក្ខុនោះក៏បីសូមឲ្យឧបជាអត់ទោសបើលោកមិនព្រមអត់ទោសឲ្យជាមុនដំបូងទេក៏បីព្រមទទួលតនកម្មហើយសូមឲ្យលោកអត់ទោសដោយខ្លួនឯង3ដងសិនបើលោកមិនព្រមអត់ទោសឲ្យទេក៏បីអរតនីព្រះមហាថេរៈដែលស្ថិតនៅក្នុងវត្តនោះឲ្យជួយសូមកម្មាទោសជំនួសបើលោកមិនព្រមអត់ទោសក៏បីពឹងភិក្ខុទាំងឡាយដែលនៅក្នុងវត្តចិត្តខាងឲ្យជួយសូមកម្មាទោសជំនួសបើធ្វើយ៉ាងនោះហើយលោកក៏មិនទាន់ព្រមអត់ទោសឲ្យក៏បីទៅក្នុងទីដទៃហើយនៅក្នុងសំណាក់របស់ភិក្ខុទាំងឡាយអ្នកជាសភាគៈដល់ឧបជាដោយគិតថាធ្វើដូចដូចណឧបជាបានជ្រាបថានៅក្នុងសំណាក់របស់ភិក្ខុទាំងឡាយដែលជាសភាគៈរបស់យើងនឹងក៏បីអត់ទោសឲ្យខ្លះបើធ្វើយ៉ាងនោះហើយលោកក៏មិនទាន់ព្រមអត់ទោសឲ្យក៏បីនៅក្នុងទីនោះចោះបើមិនអាចនៅក្នុងទីនោះបានដោយទោសមានស្រុកអត់បាយជាដើមនឹងមកកាន់វត្តដើមនោះវិញហើយកាន់និស័យទៅក្នុងសំណាក់ភិក្ខុដទៃក៏គួរវិនិច្ឆ័យក្នុងការបង្កប់បញ្ជាប៉ុណ្ណេះបណ្ដាអង្គ6ដែលជាហេតុឲ្យនិស័យរងាប់ចាកពីអាចារ្យក្នុងអង្គនេះគឺអាចារ្យជាចេញទៅប្តីមានវិនិច្ឆ័យថាអាចារ្យអង្គខ្លះពោលលាហើយជាចេញទៅអង្គខ្លះមិនពោលលាដល់អន្តេវសិកក៏ជាយ៉ាងនោះដូចគ្នាក្នុងអាចារ្យនិងអន្តេវសិកទាំងពីរចំណែកនោះបើអន្តេវសិកពោលលាអាចារ្យថាបពិតលោកម្ចាស់ដោយចម្រើនខ្ញុំដោយករណាចង់ទៅកាន់ទីឯនោះដោយករណីកិច្ចឯណាមួយហើយលោកដែលអាចារ្យសួរថានឹងទៅកាលណាទើបសួរថាទើបឆ្លើយថានឹងទៅក្នុងវេលាល្ងាចឬនឹងក្រោកឡើងទៅក្នុងពេលយប់ល្មមអាចារ្យទទួលថាល្អណាស់លោកនិស័យរៀងងាប់ក្នុងឋានៈនោះតែបើលោកពោលថាបពិតលោកម្ចាស់ដោយចម្រើនខ្ញុំករណាចង់ទៅទីឯណោះអាចារ្យឆ្លើយថាលោកនឹងត្រាច់បិណ្ឌបាតក្នុងស្រុកឯណោះសិនខាងក្រោយនឹងដឹងឯវិខុនោះទទួលថាល្អហើយបើលោកទៅពីស្រុកនោះជាការទៅដោយល្អតែបើមិនទៅនិស័យមិនរងាប់បើសូម្បីកាលអន្តេវសិកពោលថាខ្ញុំករណានឹងទៅតែអាចារ្យបង្កប់ថាគុំកប់បីទៅពេលយប់នឹងប្រឹក្សាគ្នាហើយទើបដឹងដូច្នេះកាលប្រឹក្សាគ្នាហើយទើបទៅជាការល្អជាការទៅដោយល្អបើមិនទៅនិស័យមិនរងាប់តែសម្រាប់អន្តេវសិកដែលមិនពោលលាអាចារ្យជាមុនជាចេញទៅនិស័យរងាប់ក្នុងកាលកន្លងឧបចារសីមាទៅការត្រឡប់មកក្នុងការត្រឡប់មកខាងក្នុងឧបចារសីមានិស័យមិនរងាប់ក៏បើអាចារ្យពោលលាអន្តេវសិកថាយើងនឹងទៅឯណោះឯកាលអន្តេវសិកសួរថានឹងទៅកាលណាឆ្លើយថាវេលាល្ងាចឬពេលយប់កាលអន្តេវសិកទទួលថាល្អហើយនិស័យរងាប់ភ្លាមតែបើអាចារ្យប្រាប់ថាស្អែកនេះយើងនឹងត្រាច់បិណ្ឌបាតហើយហួសទៅចំណែកអន្តេវសិកទទួលថាល្អហើយនិស័យមិនតន់រងាប់នៅរហូតអស់មួយថ្ងៃលុះដល់ថ្ងៃស្អែកទើបរងាប់អាចារ្យប្រាប់ថាយើងនឹងទៅបិណ្ឌបាតក្នុងស្រុកឯណោះហើយទើបនឹងថាទៅឬមិនទៅបើមិនទៅនិស័យមិនរងាប់បើសូម្បីកាលអាចារ្យប្រាប់ថានឹងទៅហើយត្រូវអន្តេវសិក អង្វរទុកថាកុំទាន់ទៅពេលយប់ប្រឹក្សាគ្នាហើយទៅជ្រាបសំបីប្រឹក្សាគ្នាហើយមិនទៅនិស័យក៏មិនរងាប់បើអន្តេវាសិកនិងអាចារ្យទាំងពីរផ្នែកចេញក្រៅសីមាទៅដោយករណីកិច្ចឯណាមួយលំដាប់នោះបើចិត្តគិតនឹងទៅកើតឡើងអាចារ្យមិនទាន់ពោលលាចេញទៅហើយត្រឡប់ត្រឹមតែ2លេនឧបាតនិស័យមិនទាន់រងាប់បើកន្លងផុត2លេនឧបាតទៅហើយទើបត្រឡប់និស័យរមែងរងាប់អាចារ្យនិងឧបជានៅក្នុងវត្តដតីកន្លងផុត2លេនឧបាតទៅនិស័យរងាប់អាចារ្យពលលាសិក្ខាមរណភាពចូលទៅពួកទេរថីហើយនិស័យរងាប់ភ្លាមចំណែកក្នុងការបង្កប់បញ្ជាមានវិនិច្ឆ័យថាបើសូម្បីអាចារ្យជាអ្នកមានប្រាថ្នានឹងរលាស់ចោលពិតទៅច្រាមចេញដោយការបណ្ដេញចាកនិស័យតែអន្តេវសិកជាអ្នកនៅមានអាល័យថាអាចារ្យបណ្ដេញយើងចេញក៏ពិតប៉ុន្តែថាលោកជាអ្នកនៅតូទុនដោយទឹកចិត្តដូច្នេះនិស័យមិនក៏រងាប់បើសូម្បីអាចារ្យមានអាល័យតែអន្តេវសិកកាលអស់អាល័យដាក់ធុរៈថាគ្រានេះយើងនឹងមិនទៅអាស្រ័យអាចារ្យនេះសូម្បីយ៉ាងនោះនិស័យរមែងមិនទាន់រងាប់នឹងដោយអ្នកទាំងពីរនៅមានអាល័យនិស័យរមែងមិនទាន់រងាប់ពិតក្នុងកាលអ្នកទាំងពីរដាក់ធុរៈនិស័យទើបរងាប់អន្តេវសិកត្រូវបណ្ដេញចេញគួរព្រមទទួលតនកម្មហើយសូមឲ្យអាចារ្យអត់ទោស3ដងបើលោកមិនអត់ទោសឲ្យក៏3បប្រតិបត្តិដោយន័យដែលពោលហើយក្នុងឧបជាក្នុងពាក្យថាឧបជាយេនវាសមោធានកេតោអាចារ្យបានទៅនៅរួមជាមួយនឹងឧបជានេះក៏3ជ្រាបការជួបគ្នាដោយអំណាចការបានឃើញនិងបានឮក៏បើសទ្ធិវិហារកអាស្រ័យនិងអាចារ្យឃើញឧបជាថ្វាយបង្គំព្រះចេតិយក្នុងវត្តដែលនៅជាមួយគ្នាឬត្រាច់បណ្ឌបាតទៅត្រាច់បណ្ឌបាតនៅក្នុងស្រុកជាមួយគ្នានិស័យរមែងរងាប់ឧបជាឃើញតែសទ្ធិវិហារកមិនឃើញនិស័យមិនរងាប់សទ្ធិវិហារកឃើញឧបជាធ្វើដំណើរទៅឬទៅមកអាកាសក៏បីជ្រាបថាជាភិក្ខុត្រាច់ទៅកាន់ទីឆ្ងាយតែមិនជ្រាបថាឧបជានិស័យមិនរងាប់បើជ្រាបនិស័យរងាប់ឧបជានៅលើប្រាសាទសទ្ធិវិហារកនៅខាងក្រោមតែមិនទាន់ឃើញលោកហត់យេគូហើយជិះចេញទៅឬមិនទាន់ឃើញលោកដែលអង្គុយក្នុងរោងឆាន់ឆាន់ក្នុងចំណែកមួយខាឆាន់ក្នុងចំណែកមួយខាងហើយជិះចេញទៅឬមិនទាន់ឃើញលោកសំបីអង្គុយក្នុងមណ្ឌលដែលស្ដាប់ធម៌ស្ដាប់ធម៌ហើយកិច្ចជិះចេញទៅនិស័យមិនរងាប់ក៏បីជ្រាបការជួបគ្នាដោយអំណាចការឃើញមុនឬដោយការឃើញមុនដោយប្រការដូច្នេះចំណែកការជួបគ្នាដោយអំណាចការបានឮក៏បីជ្រាបដូច្នេះបើកាលឧបជាកំពុងពោលធម៌ឬកំពុងធ្វើអនុមោទនាក្នុងវត្តក្តីក្នុងចន្លោះស្រុកក្តីសទ្ធិវិហារកបានឮសំឡេងហើយចាំបានថាសំឡេងឧបជារបស់យើងនិស័យរងាប់កាលចាំមិនបានមិនរងាប់វិនិច្ឆ័យក្នុងការជួបគ្នាប៉ុណ្ណេះការរងាប់និស័យចាឧបជានិងអាចារ្យជាប់គ្នាទី98 3ដង3ដងត្រូវហើយ98 ឧបសម្បតេតពៈបញ្ចកៈ16ដងគ្នាទី98លក្ខណៈនៃឧបជាត្រូវនិងអាចារ្យដោយសង្ខេបយ៉ាងណាដែលព្រះមានប្រភិយត្រាស់ទុកខាងដើមថាអនុជានិមិភិក្ខវេផ្ចត់ទេនៈភិក្ខុណាបដិតិលេនៈទេសៈវសេនៈវីអតិរេកទេសៈវសេនៈវីឧបសម្បាទេតុងនិសយ៉ាងទេតុងមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុដែលឆ្លៀសប្រតិពលមានវសា10ឬមានវសាច្រើនជាង10ឡើងទៅគួរឲ្យឧបសម្បទាដល់កុលបុត្របានឲ្យនិស័យដល់កុលបុត្របានដូច្នេះឥឡូវនេះដើម្បីសម្ដែងលក្ខណៈយ៉ាងនោះដោយពិស្ដាទើបត្រាស់ពាក្យថាបញ្ចហិភិក្ខវេអង្គេហេសសមន្យាកតេនៈមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5ជាដើមបណ្ដាបទទាំងនោះពីបទថាបញ្ចហិអង្គេហេដោយអង្គ5បានដល់អង្គមិនជាគុណ5ពិតមែនភិក្ខុនោះជាអ្នកឈ្មោះថាប្រកបដោយអង្គមិនជាគុណក៏ព្រោះមិនប្រកបដោយអង្គនៃធម៌5មានកងសិលជាដើមពាក្យថាអ្នកឧបសម្បាទេតុងមិនគួរឲ្យឧបសម្បទាបានដល់មិនគួរមិនគប្បីជាឧបជាឲ្យកុលបុត្រឧបសម្បទាពាក្យថា អ្នកនិស្សយោទាតពោមិនគួរឲ្យនិស័យបានដល់មិនក៏បីជាអាចារ្យឲ្យនិស័យក៏ពាក្យថាអសិខេអ្នកជាដើមក្នុងអង្គ5នេះព្រះមានព្រះភិក្ខត្រាស់សម្ដៅយកសិលសមាធិបញ្ញាផលនិងបច្ចវេកណញ្ញាណនៃព្រះអរហន្តក៏បញ្ចកៈទាំង3ខាងដើមនេះព្រះមានព្រះភិក្ខត្រាស់ហើយដោយអំណាចនៃភិក្ខុដែលមិនសមគួរមិនបានត្រាស់ដោយអំណាចអង្គនៃអបត្តិទេក៏ឯបណ្ដាបញ្ចកៈទាំងនេះចំពោះ3បញ្ចកៈមានពាក្យជាដើមថាអសង្ខេនៈសិលខណ្ឌនេថេនៈអត្តាអ្នកអសេថេនៈសូមឱកាសម្ដងទៀតក៏ឯបញ្ក៏ឯបណ្ដាបញ្ចកៈទាំងនេះចំពោះ3បញ្ចកៈមានពាក្យជាដើមថាអសេខេនៈសិលខណ្ឌថេនៈ1អត្តនាអ្នកអសង្ខេនៈ1អសទ្ធោ1ត្រង់ធ្វើការហាមដោយអំណាចនៃភិក្ខុដែលមិនសមគួរត្រង់មិនបានធ្វើដោយអំណាចនៃអង្គនៃអបត្តិទេពិតមែនភិក្ខុណាមិនប្រកបដោយកងធម៌5របស់ព្រះអសិខៈមានកងសិលជាដើមទាំងមិនអាចដឹកនាំអ្នកដទៃក្នុងកងធម៌ទាំងនោះតែជាអ្នកប្រកបដោយទោសៈមានអសទ្ធិយៈជាដើមគ្រប់គ្រងបរិស័ទរបស់ភិក្ខុនោះរមែងសាបសូន្យចាកគុណទាំងឡាយមានសិលជាដើមរមែងមិនចម្រើនព្រោះហេតុនោះពាក្យជាដើមថាដែលភិក្ខុនោះមិនក៏បីឲ្យកុលបុត្រឧបសម្បទាដូច្នេះទើបឈ្មោះថាត្រាស់ដោយអំណាចនៃភិក្ខុដែលមិនសមគួរមិនបានត្រាស់ដោយអំណាចនៃអំណាចអង្គនៃអបត្តិទេក៏ការដែលព្រះខៃណាស្របប៉ុណ្ណោះជាឧបជានិងអាចារ្យបានព្រះមានប្រភាទ្រង់អនុញ្ញាតហើយក៏ទេបើទ្រង់អនុញ្ញាតចំពោះព្រះខៃណាស្របនោះប៉ុណ្ណោះមែនព្រះអង្គគង់មិនត្រាស់ពាក្យថាសច្ចេឧបជាយសៈអនភិរតិឧបណ្ណាហោតិបើមានសេចក្តីអបសុខកើតឡើងដល់ឧបជាដូច្នេះជាដើមក៏ព្រោះហេតុដែលបរិស័ទរបស់ព្រះខេណាស្របមិនសាបសូន្យចាកគុណទាំងឡាយមានសិលជាដើមទើបព្រះមានប្រភាត្រាស់ពាក្យជាដើមថាបញ្ចហិភិក្ខវេអង្គេហិសមន្នាកតេនភិក្ខុណាឧបសមាទេតពាំងមនាភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ5គួរឲ្យឧបសម្បទាដូច្នេះក្នុងអង្គទាំងឡាយជាដើមថាអធិសីលេសីលៈបុបណ្ណោវិបត្តិចាក់សិលក្នុងអធិសិលមានវិនិច្ឆ័យថាភិក្ខុអ្នកត្រូវអបត្តិប្រាជិកនិងសន្ធិពិសេសឈ្មោះថាអ្នកវិបត្តិដោយសិលក្នុងអធិសិលអ្នកត្រូវអបត្តិ5កងក្រៅពីនេះឈ្មោះថាវិបត្តិដោយអចរៈក្នុងអជិចាអ្នកដែលលះបង់សមាធិចេញប្រកបដោយអន្តគាហិកមិឆាទិឈ្មោះថាវិបត្តិដោយទិក្នុងអតិទិសុតៈមានប្រមាណប៉ុណ្ណាដែលភិក្ខុជាអ្នកគ្រប់គ្រងបរិស័ទក៏បីប្រាថ្នាព្រោះប្រជាសុតៈនោះឈ្មោះថាអ្នកមានសុតតិចព្រោះមិនដឹងចំណែកដែលលោកគួរដឹងមានអបត្តិជាដើមទើបឈ្មោះថាអ្នកមានបញ្ញាទន់ខ្សោយក៏ក្នុងបញ្ចកៈនេះ3បទខាងដើមព្រះមានប្រភាត្រាស់ដោយអំណាចនៃភិក្ខុដែលមិនសមគួរប៉ុណ្ណោះពីបទខាងចុងត្រាស់ដោយអំណាចអង្គនៃអបាតពាក្យថាអបត្តិិនអ្នកជានិតិមិនស្គាល់អបាតមានសេចក្តីថាកាលសទ្ធិវិហារឬអន្តេវសឹកប្រាប់ថាកម្មដូច្នេះខ្ញុំករណាបានធ្វើឲ្យដូច្នេះលោកមិនជ្រាបថាភិក្ខុនេះត្រូវអបាតឈ្មោះនេះពាក្យថាបុទ្ធានំអ្នកជានិតិមិនស្គាល់វិធីចិញ្ចាអបាតមានសេចក្តីថាមិនស្គាល់ថាសេចក្តីចិញ្ចាអបាតដែលជាបុទ្ធានាគិមនីឬទេសនាគិមនីជាយ៉ាងនេះក្នុងបញ្ចកៈនេះពីរបទខាងដើមព្រះមានប្រភាត្រាស់ដោយអំណាចនៃភិក្ខុដែលមិនសមគួរបីបទខាងចុងត្រាស់ដោយអំណាចអង្គនៃអបាតពាក្យថាអភិសមាចារិកាយៈសិក្ខាយៈក្នុងអភិសមាចាចារិកសិក្ខាមានសេចក្តីថាជាអ្នកមិនអាចណែនាំក្នុងខន្តកវៈពាក្យថាអតិ5មចរិយា5មចរិកាយៈដោយអតិព្រហ្មចរិយៈមានសេចក្តីថាជាអ្នកមិនអាចណែនាំក្នុងព្រះបញ្ញត្តិដែលគួរសិក្សាពាក្យថាអភិធម្មេក្នុងធម៌ដ៏ក្រៃលែងមានសេចក្តីថាជាអ្នកមិនអាចពន្យល់ណែនាំនាមរូបបច្ឆេទពាក្យថាអភិវិនយេក្នុងវិន័យដ៏ក្រៃលែងមានសេចក្តីថាជាអ្នកមិនអាចណែនាំក្នុងវិន័យបិដកសុទ្ធចំណែកពីបទថាវិន័យតុងអ្នកបដិពេលោមានសេចក្តីថារមែងមិនអាចឲ្យសិក្សាក្នុងកិច្ចគ្រប់យ៉ាងពាក្យថាធម្មតោវិវេចេតុង ដើម្បីដោះស្រាយដោយធម៌មានសេចក្តីថាដើម្បីឲ្យលះបង់ចេញដោយធម៌គឺតាមហេតុក្នុងបញ្ញកនេះវិន័យបត្តិគ្រប់បទសំបីក្នុងបញ្ញកដែលមានបទជាដើមថាមិនស្គាល់អាបត្តិក៏វិន័យបត្តិគ្រប់បទក្នុងបញ្ញកនោះពាក្យថាឧបយានិខោបណសៈបដិមកបាដិមកខានិវិទ្ធារេនិស្វាកតានិហន្តៈចេះចាំនៅបរិមកទាំងពីរដោយពិស្ដាបានដល់បរិមកពីរដែលព្រះមានពភាត្រាស់ដោយអំណាចឧបតោវិភង្គៈបទថាសុវិភតានិហើយចែកដោយល្អបានដល់ដែលត្រាស់ដោយអំណាចមេតិកាវិភង្គបទថាសុបវតីនេះប្រព្រឹត្តដោយល្អបានដល់ដែលត្រាស់ដោយអំណាចការចាំរត់មាត់ច្រើនបទថាសុវិនិច្ឆេតានិសតសោអនុជញ្ជនៈសោវិនិច្ឆ័យដោយល្អតាមសតៈតាមអនុជញ្ជនៈបានដល់ដែលវិនិច្ឆ័យល្អហើយដោយមេតិកានិងវិភាំងសូម្បីក្នុងបញ្ចកៈដែលមានបទខាងចុងថាមានភាសាខ្វះ10ក៏មានន័យដូចគ្នានេះឯង3បញ្ចកៈខាងដើម3បទក្នុងបញ្ចកៈទី4 2បទក្នុងបញ្ចកៈទី5រួមទាំងអស់ជា4បញ្ចកៈព្រះមានពភាត្រាស់ដោយអំណាចនៃវិខុដែលមិនសំគួរ2បទក្នុងបញ្ចកៈទី4 3បទក្នុងបញ្ចកៈទី5 3បញ្ចកៈគឺទី6ទី7ទី8រួមទាំងអស់ជា4បញ្ចកៈព្រះមានពភាត្រាស់ដោយអំណាចអង្គនៃអាបត្តិដោយប្រការដូចនេះក្នុងកុសលក្នុងកុសលបៈក្នុងកុសលបៈមិនមានអាបត្តិឡើយទាំង8បញ្ចកៈដូចនេះឯងនេះអានផាយហ្នឹងមិនតិចទេគាត់អានដាក់យកកណាអញ្ចឹងកណាសូមឱកាសបន្តហើយមកមិនតិចគ្នាទី99ក៏បីវិនិច្ឆ័យក្នុងឆកៈទាំងឡាយដូច្នេះឧនិទសៈវសៈបទជាប្រការពិសេសបទនោះវិន័យបត្តិក្នុងគ្រប់ពួកពាក្យដសេះក៏បីជ្រាបតាមន័យដែលពោលហើយនេះឯងឧបសម្បតេតពៈបញ្ចកៈ16ដងចប់យើងអានបានតែកថាតែអានយកការអានឲ្យអត់ដឹងនៃវិដកបាទតែកថាខៃវិដកខ្លាំងចឹងដែរអានទៅជ្រុលទៅឡើយណាអញ្ចឹងណាអានវិដកបន្តដល់គុំលេខគ្នា99មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6មិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបំរើខ្លួនគឺភិក្ខុមិនប្រកបដោយសីលខណ្ឌជាអសិខៈមួយមិនប្រកបដោយសមាធិខណ្ឌជាអសិខៈមួយមិនប្រកបដោយបញ្ញាខណ្ឌជាអសិខៈមួយប្រកបដោយមិនប្រកបដោយវិមុតតិខណ្ឌជាអសិខៈមួយមិនប្រកបដោយវិមុតតិញ្ញាណទស្សនៈខណ្ឌជាអសិខៈមួយមានវសាមិនតាន់គ្រប់11មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបំរើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6នេះគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបំរើខ្លួនបានគឺភិក្ខុប្រកបដោយសីលខណ្ឌជាអសិខៈមួយប្រកបដោយសមាធិខណ្ឌជាអសិខៈមួយប្រកបដោយបញ្ញាខណ្ឌជាអសិខៈមួយប្រកបដោយវិមុតតិខណ្ឌជាអសិខៈមួយប្រកបដោយវិមុតតិញ្ញាណទស្សនខណ្ឌជាអសិខៈមួយមានភាសា10ឬមានភាសាច្រើនជាង10ឡើងទៅមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបំរើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបំរើខ្លួនទេគឺភិក្ខុមិនប្រកបដោយសីលខណ្ឌជាអសិខៈដោយខ្លួនឯងមិនបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅសីលខណ្ឌជាអសិខៈមួយមិនប្រកបដោយសមាធិខណ្ឌជាអសិខៈដោយខ្លួនឯងមិនបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅសមាធិខណ្ឌជាអសិខៈមួយ មិនប្រកបដោយបញ្ញាខណ្ឌជាអសិខៈដោយខ្លួនឯងមិនបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅបញ្ញាខណ្ឌជាអសិខៈមួយមិនប្រកបដោយវិមុតតិញ្ញាណខណ្ឌវិមុតតិខណ្ឌជាអសិខៈដោយខ្លួនឯងមិនបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅវិមុតតិខណ្ឌជាអសិខៈមួយមិនបានប្រកបដោយវិមុតតិញ្ញាណទស្សនៈខណ្ឌជាអសិខៈដោយខ្លួនឯងមិនបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅវិមុតតិញ្ញាណទស្សនៈខណ្ឌជាអសិខៈមួយមានវសាមិនតន់គ្រប់11មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុប្រកបដោយសីលខណ្ឌជាអសិខៈដោយខ្លួនឯងបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅសីលខណ្ឌជាអសិខៈមួយប្រកបដោយសមាធិខណ្ឌជាអសិខៈដោយខ្លួនឯងបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅសមាធិខណ្ឌជាអសិខៈមួយប្រកបដោយបញ្ញាខណ្ឌជាអសិខៈដោយខ្លួនឯងបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅបញ្ញាខណ្ឌជាអសិខៈមួយប្រកបដោយវិមុតតិខណ្ឌជាអសិខៈដោយខ្លួនឯងបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅវិមុតតិខណ្ឌជាអសិខៈមួយប្រកបដោយវិញ្ញាណវិមុតតិញ្ញាណទស្សនៈខណ្ឌជាអសិខៈដោយខ្លួនឯងបានដឹកនាំអ្នកដទៃឲ្យកាន់យកនៅវិមុតតិញ្ញាណទស្សនៈខណ្ឌជាអសិខៈមួយមានវសា10ឬមានវសាច្រើនជាង10ឡើងទៅមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6ឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើទេគឺភិក្ខុគ្មានសទ្ធាមួយមិនខ្មាស់បាបមួយមិនខ្លាចបាបមួយខ្ជិលមួយភ្លេចស្មារតីមួយមានភាសាមិនតន់គ្រប់11មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុមានសទ្ធាមួយមានសេចក្តីខ្មាស់បាបមួយមានសេចក្តីខ្លាចបាបមួយប្រារព្ធព្យាយាមចប់មួយមានស្មារតីខ្ជាប់ខ្ជួនមួយមានវសា10ឬមានវសាច្រើនជាង10ឡើងទៅមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុវិបត្តិចាកសិលក្នុងអធិសិលមួយវិបត្តិចាកមារយាទក្នុងអច្ឆចាមួយវិបត្តិចាកទិដ្ឋិក្នុងសមាធិគឺភិក្ខុលះបង់សមាធិហើយទៅប្រកបដោយអន្តគាហិកទិដ្ឋិវិញមួយចេះដឹងតិចមួយអាប់ឥតប្រាជ្ញាមួយមានវសាមិនតន់គ្រប់11មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើបានគឺភិក្ខុមិនបានវិបត្តិចាកសិលក្នុងអធិសិលមួយមិនបានវិបត្តិចាកមារយាទក្នុងអច្ឆចាមួយមិនបានវិបត្តិចាកទិដ្ឋិក្នុងសមាទិដ្ឋិមួយចេះដឹងច្រើនមួយមានប្រាជ្ញាមួយមានវសា10ឬមានវសាច្រើនជាង10ឡើងទៅមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបាន នាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុមិនអាចដើម្បីបម្រើដោយខ្លួនឯងក្តីឲ្យគេបម្រើក្តីនៅអន្តេវាសិកឬសទ្ធិវិរិទ្ធដែលមានជំងឺមួយមិនអាចដើម្បីបំបត្តិដោយខ្លួនឯងក្តីឲ្យគេបំបត្តិក្តីនៅសេចក្តីអផ្សុករបស់អន្តេវាសិកឬរបស់សទ្ធិវិរិទ្ធមួយមិនអាចដើម្បីបន្ទោបង់ដោយខ្លួនឯងក្តីឲ្យគេបន្ទោបង់ក្តីនៅសេចក្តីសង្ស័យដែលកើតឡើងចំពោះអន្តេវាសិកឬសទ្ធិវិរិទ្ធដោយធម៌មួយមិនស្គាល់អាបត្តិមួយមិនស្គាល់វិធីដែលចេញចាកអាបត្តិមួយមានវាសាមិនតន់គ្រប់10មួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6ឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុអាចដើម្បីបម្រើដោយខ្លួនឯងក្តីឲ្យគេបម្រើក្តីនៅអន្តេវាសិកឬសទ្ធិវិរិទ្ធដែលមានជំងឺមួយអាចដើម្បីបំបត្តិដោយខ្លួនឯងក្តីឲ្យគេបំបត្តិក្តីនៅសេចក្តីអផ្សុករបស់អន្តេវាសិកឬរបស់សទ្ធិវិរិទ្ធមួយអាចបន្ទោបង់ដោយខ្លួនឯងក្តីឲ្យគេបន្ទោបង់ក្តីនៅសេចក្តីសង្ស័យដែលកើតឡើងចំពោះអន្តេវាសិកឬសទ្ធិវិរិទ្ធដោយធម៌មួយស្គាល់អាបត្តិមួយស្គាល់វិធីដែលចិញ្ចាអាបត្តិមួយមានវសា10នេះឬមានវសាច្រើនជាង10ឡើងទៅមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6ឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6ដទៃទៀតមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេគឺភិក្ខុមិនអាចដើម្បីញ៉ាំងអន្តេវាសិកឬសទ្ធិវិរិទ្ធឲ្យសិក្សាក្នុងអភិសមាចារិកាសិក្ខាខន្ធកវៈមួយមិនអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិរិទ្ធក្នុងអតិព្រហ្មចរិយកាសិក្ខាមុខសិក្ខាសិក្សេខបញ្ញត្តិមួយមិនអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិរិទ្ធក្នុងអភិធម្មមួយមិនអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិរិទ្ធក្នុងអភិវិន័យមួយមិនអាចដើម្បីដោះស្រាយនៅទិដ្ឋិខុសដែលកើតឡើងចំពោះអន្តេវាសិកឬសទ្ធិវិរិទ្ធដោយធម៌មួយមានវសាមិនតន់គ្រប់11មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើខ្លួនទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានគឺភិក្ខុអាចដើម្បីញ៉ាំងអន្តេវាសិកឬសទ្ធិវិរិទ្ធឲ្យសិក្សាក្នុងអភិសមាចារិកាសិក្ខាមួយអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិរិទ្ធក្នុងអតិព្រហ្មចរិយកាសិក្ខាមួយអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិរិទ្ធក្នុងអភិធម្មមួយអាចដើម្បីទូលមាននៅអន្តេវាសិកឬសទ្ធិវិរិទ្ធក្នុងអភិវិន័យមួយអាចដើម្បីដោះស្រាយនៅទិដ្ឋិខុសដែលកើតឡើងចំពោះអន្តេវាសិកឬសទ្ធិវិរិទ្ធដោយធម៌មួយមានវសា10ឬមានវសាច្រើនជាង10ឡើងទៅមួយមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6ឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើបានមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6ដទៃមិនគួរឲ្យឧបសម្បទាមិនគួរឲ្យនិស័យមិនគួរឲ្យសាមណេរបម្រើទេគឺភិក្ខុមិនស្គាល់អាបត្តិមួយមិនស្គាល់អនាបត្តិមួយមិនស្គាល់លហុកាបត្តិមួយមិនស្គាល់កិរិកាបត្តិមួយមិនបានចេះចាំនៅបាតិមោកទាំងពីរដោយពិស្ដាមិនបានចែកដោយល្អមិនបានប្រព្រឹត្តទៅដោយល្អមិនបានវិនិច្ឆ័យដោយត្រឹមត្រូវតាមសុតៈតាមចិញ្ចនៈមួយមានវាសាមិនតាន់គ្រប់11មានភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6ឯងមិនគួរឲ្យសម្បទាមិនគួរឲ្យនិស័យ មិនគួរឲ្យសាមណេរបម្រើទេមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គ6គួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើបានគឺភិក្ខុស្គាល់អបត្តិស្គាល់អនាបត្តិស្គាល់លហុកាបត្តិស្គាល់ករុកាបត្តិមួយចេះចាំនៅបាតិមោកទាំងពីរដោយពិស្ដារចែកចេញដោយល្អប្រព្រឹត្តទៅដោយល្អវិនិច្ឆ័យដោយត្រឹមត្រូវតាមសុតៈតាមចិញ្ចនៈមួយមានភាសា10ឬច្រើនជាង10ឡើងទៅ1មនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយអង្គទាំង6នេះឯងគួរឲ្យឧបសម្បទាគួរឲ្យនិស័យគួរឲ្យសាមណេរបម្រើខ្លួនបានចប់សំចប់ឧបសម្បទេតពឆកសោលសវិរៈខ្ញុំកណាសូមឱកាសពីដើម្បីអានបានអានបញ្ចប់នៅឃ្លាទី99ក៏បីជ្រាបវិនិច្ឆ័យក្នុងឆកៈទាំងឡាយដូច្នេះពូនិទេសវសបទជាប្រការពិសេសបទនោះពិន័យក្នុងអបត្តិក្នុងគ្រប់របត់ពួកបទនោះពិន័យអបត្តិក្នុងគ្រប់គ្រប់ពួកពាក្យពិសេសក៏បីជ្រាបតាមន័យដែលពោលហើយនោះឯងឧបសម្បទេតពៈបញ្ចកៈ16ដងចប់ដែរមែនដែរអញ្ចឹងអានទៅមុនខាងនេះផ្នែកខំបំមើលនេះសិនអាននេះហ្នឹងបើណាអានដល់ទៅមើលទៀងមើលអត្ថកថាបើអត្ថកថាមិនតិចទេឲ្យអានតទៀតទៅអានតទៀតទៅដូចគ្នា100សម័យនោះឯងភិក្ខុណាដែលធ្លាប់មានជាតិធ្លាប់ជាតិរដ្ឋីដតីកាលបើឧបជានិយាយប្រដៅប្រកបដោយធម៌ហើយក៏ពោលតិដៀលឧបជាហើយរត់ចូលទៅកាន់លទ្ធិតិរដ្ឋីនោះដូចដែលវិញបុគ្គលនោះវិលត្រឡប់មកសូមឧបសម្បទានិងភិក្ខុទាំងឡាយម្ដងទៀតភិក្ខុទាំងឡាយនោះបានក្រាបទូលសេចក្តីនោះចំពោះព្រះដ៏មានវិភាកព្រះដ៏មានវិភាកទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុណាដែលធ្លាប់ជាអតិរដ្ឋីដតីហើយកាលបើឧបជានិយាយប្រដៅប្រកបដោយធម៌ហើយក៏ពោលតិដៀលឧបជាហើយរត់ចេញទៅរត់ជិះទៅកាន់លទ្ធិតិរដ្ឋីនោះដោយដែរវិញលោកបុគ្គលនោះត្រឡប់មកវិញសង្ឃមិនត្រូវឲ្យឧបសម្បទាឡើយនាលភិក្ខុទាំងឡាយប្រសិនបើបុគ្គលណាឯទៀតធ្លាប់ជាដេរដ្ឋីដតីហើយប្រាថ្នាបព្វជិប្រាថ្នាឧបសម្បទាក្នុងធម្មវិន័យនេះសង្ឃត្រូវឲ្យបរិវាសដល់បុគ្គលនោះកំណត់ត្រឹម4ខែមនាលភិក្ខុទាំងឡាយសង្ឃត្រូវឲ្យបរិវាសបែបយ៉ាងនេះគឺភិក្ខុត្រូវឲ្យបុគ្គលនោះកោសក់និងពុកមាត់ជាមុនរួចហើយឲ្យស្លៀកដណ្ដប់សម្ពុតការសែនយៈហើយឲ្យគ្រងជីពោឈាមស្មាមកខាងរួចហើយឲ្យថ្វាយបង្គំបាទាភិក្ខុទាំងឡាយរួចឲ្យអង្គុយច្រហោងគងអញ្ជលីឡើងហើយត្រូវប្រាប់ថាអ្នកឯងចូលពោលយ៉ាងនេះគឺត្រូវពោលថាខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីរលឹកខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីរលឹកខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីរលឹកខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីរលឹកជាគម្រប់ពីរដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីរលឹកជាគម្រប់ពីរដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីរលឹកជាគម្រប់ពីរដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីរលឹកជាគម្រប់3ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីរលឹកជាគម្រប់3ដងផងខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីរលឹកជាគម្រប់3ដងផងមនាលភិក្ខុទាំងឡាយភិក្ខុដែលធ្លាប់ជាដេរដ្ឋីដតីនោះត្រូវចូលទៅកាន់ជំនុំសង្ឃហើយពាក់ជ័យពោឈៀងស្មាមកខាងរួចថ្វាយបង្គំបាទាភិក្ខុទាំងឡាយហើយអង្គុយច្រហោងគងអញ្ជលីឡើងទៅក៏បីពោលយ៉ាងនេះនឹងសង្ឃថាបុព្វប្រសង្ឃដ៏ចម្រើនខ្ញុំព្រះករុណាឈ្មោះនេះធ្លាប់ជាដេរដ្ឋីដតីប្រាថ្នានៅឧបសម្បទាក្នុងធម្មវិន័យនេះបុព្វប្រសង្ឃដ៏ចម្រើនខ្ញុំព្រះករុណានោះសូមបរិវាសនិងសង្ឃ អស់4ខែបុគ្គលនោះក៏បីសូមជាគម្រប់2ដងផងសូមក៏បីសូមជាគម្រប់3ដងផងភិក្ខុដែលឆ្លៀសប្រតិពលត្រូវផ្ទៀងសង្ឃថាបពិតព្រះសង្ឃដ៏ចម្រើនសូមសង្ឃព្រះសង្ឃស្ដាប់ខ្ញុំត្បិតបុគ្គលនេះឈ្មោះនេះធ្លាប់ជាដេរថីដតីប្រាថ្នានៅឧបសម្បទាក្នុងធម្មវិន័យនេះឥឡូវបុគ្គលនោះសូមបរិវាសនឹងសង្ឃអស់4ខែបើកម្មមានកាលដល់គួរដល់សង្ឃហើយសង្ឃគួរឲ្យបរិវាសដល់គុលបុត្រឈ្មោះនេះដែលធ្លាប់ជាដេរថីដតីអស់4ខែចុះនេះជាពាក្យផ្ទៀងសង្ឃឲ្យដឹងបពិតព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃស្ដាប់ខ្ញុំបុគ្គលនេះមានឈ្មោះបុគ្គលនេះឈ្មោះនេះធ្លាប់ជាដេរថីដតីប្រាថ្នានៅឧបសម្បទាក្នុងធម្មវិន័យនេះបុគ្គលនោះសូមបរិវាសនឹងសង្ឃកំណត់4ខែឥឡូវសង្ឃឲ្យបរិវាសដល់បុគ្គលនេះដែលធ្លាប់ជាដេរថីដតីកំណត់4ខែការឲ្យបរិវាសដល់បុគ្គលឈ្មោះនេះដែលធ្លាប់ជាដេរថីដតីកំណត់4ខែគួរដល់លោកដ៏មានអាយុអង្គណាលោកដ៏មានអាយុអង្គនោះក៏បីស្ងៀមនៅចុះមិនគួរដល់លោកដ៏មានអាយុអង្គណាទេលោកដ៏មានអាយុអង្គនោះក៏បីពោលឡើងសង្ឃបានឲ្យបរិវាសដល់បុគ្គលឈ្មោះនេះដែលធ្លាប់ជាដេរថីដតីកំណត់4ខែកំណត់4ខែហើយការឲ្យដេរថីបរិវាសនេះគួរដល់សង្ឃហើយព្រោះហេតុនោះបានជាសង្ឃស្ងៀមនៅខ្ញុំចាំទុកនៅសេចក្តីនេះដោយអាការៈស្ងៀមនៅយ៉ាងនេះមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាញ៉ាំងសង្ឃឲ្យត្រេកអរយ៉ាងនេះឯងបុគ្គលដែលធ្លាប់ជាដេរថីដតីខ្លះមិនបានញ៉ាំងសង្ឃឲ្យត្រេកអរយ៉ាងនេះមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីមិនបានញ៉ាំងសង្ឃឲ្យត្រេកអរតើដូចម្តេចខ្លះមនាលភិក្ខុទាំងឡាយក្នុងសាសនានេះមានបុគ្គលដែលធ្លាប់ជាដេរថីដតីចូលទៅកាន់ស្រុកហួសកាលហួសវេលាត្រឡប់មកវិញក្នុងវេលាថ្ងៃពេកហួសថ្ងៃមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាមិនបានញ៉ាំងសង្ឃឲ្យត្រេកអរយ៉ាងនេះក៏ទេមនាលភិក្ខុទាំងឡាយហេតុដតីមានតទៅទៀតក្នុងអ៊ីបុគ្គលដែលធ្លាប់ជាដេរថីដតីកោចរទៅកាន់សំណាក់ស្រីកាមិក្តីកោចរទៅកាន់សំណាក់ស្រីមេម៉ាយក្តីកោចរទៅកាន់សំណាក់កុមារីធ្លាប់ថត់កុមារីថត់ក្រមុំចាស់ក្តីកោចរទៅកាន់សំណាក់មនុស្សខ្ទើយក្តីកោចរទៅកាន់សំណាក់ភិក្ខុនីក្តីមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាមិនបានញ៉ាំងសង្ឃឲ្យត្រេកអរបែបនេះក៏មានមនាលភិក្ខុទាំងឡាយហេតុដតីមានតទៅទៀតអស់ទាំងការងារតូចធំទាំងឡាយណារបស់ព្រហ្មចារីរបស់សព្រហ្មចារីបុគ្គលទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីក៏មិនបានវៀងវៃក្នុងការងារនោះឡើយជាបុគ្គលខ្ជិលមិនប្រកបដោយបញ្ញាពិចារណាជាឧបាយក្នុងការងារទូធំនោះមិនអាចដើម្បីធ្វើបានមិនអាចដើម្បីចាត់ចែងបានមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាមិនបានញ៉ាំងសង្ឃឲ្យត្រេកអរបែបនេះក៏មានមនាលភិក្ខុទាំងឡាយហេតុដតីមានតទៅទៀតបុគ្គលដែលធ្លាប់ជាដេរថីដតីឥតមានសេចក្តីប្រាថ្នាដ៏ឃ្លាវខ្លាក្នុងបាលីអត្ថកថាអធិសិលបាតិមកសវរៈសិលអធិចិត្តលោកយៈសមាធិភាវនានិងអធិបញ្ញាលោកុត្តរមគ្គភាវនាឡើយមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាមិនបានញ៉ាំងសង្ឃឲ្យត្រេកអរបែបនេះក៏មានមនាលភិក្ខុទាំងឡាយហេតុដតីមានតទៅទៀតបុគ្គលដែលធ្លាប់ជាដេរថីដតី បានចេញចាកលទ្ធិនិរថីរបស់សាស្តាណាហើយដល់វេលាមានគេពោលតេះដៀលចំពោះសាស្តានោះតាមលទ្ធិរបស់សាស្តានោះតាមសេចក្តីកប់ចិត្តរបស់សាស្តានោះតាមសេចក្តីពេញចិត្តរបស់សាស្តានោះតាមសេចក្តីប្រកាន់របស់សាស្តានោះក៏ស្រាប់តែខឹងតូចចិត្តឥតមានត្រេកអរឡើយកាលបើមានគេពោលតេះដៀលព្រះពុទ្ធព្រះធម៌ឬព្រះសង្ឃវិញក៏សប្បាយចិត្តមានកាយនិងចិត្តអណ្ដែតឡើងហើយត្រេកអរពេកណាស់ម្យ៉ាងទៀតបើចេញចាកពីលទ្ធិដេរថីរបស់សាស្តាណាហើយកាលបើមានគេពោលសរសើរចំពោះសាស្តានោះតាមលទ្ធិរបស់សាស្តានោះតាមសេចក្តីកប់ចិត្តរបស់សាស្តានោះតាមសេចក្តីពេញចិត្តរបស់សាស្តានោះតាមសេចក្តីប្រកាន់របស់សាស្តានោះក៏សប្បាយចិត្តមានកាយនិងចិត្តអណ្ដែតឡើងហើយមានសេចក្តីត្រេកអរពេកណាស់កាលបើមានគេពោលសរសើរព្រះពុទ្ធព្រះធម៌ឬព្រះសង្ឃវិញហើយក៏ខឹងតូចចិត្តឥតត្រេកអរឡើយនាលភិក្ខុទាំងឡាយអំពើនេះហើយជាហេតុដ៏ឆ្នើមជាកំពូលក្នុងកិរិយាដែលមិនបានញ៉ាំងសង់ឲ្យត្រេកអររបស់បុគ្គលដែលធ្លាប់ជាដេរថីដតីមនាលភិក្ខុទាំងឡាយភិក្ខុដែលធ្លាប់ជាដេរថីដតីឈ្មោះថាមិនបានញ៉ាំងសង់ឲ្យត្រេកអរយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីមិនបានញ៉ាំងសង់ឲ្យត្រេកអរយ៉ាងនេះបើត្រឡប់មកវិញសង់មិនត្រូវឲ្យឧបសម្បទាឡើយមនាលភិក្ខុទាំងឡាយភិក្ខុដែលធ្លាប់ជាដេរថីដតីឈ្មោះថាញ៉ាំងសង់ឲ្យត្រេកអរបាននោះតើដូចម្ដេចមនាលភិក្ខុទាំងឡាយក្នុងសាសនានេះមានបុគ្គលដែលធ្លាប់ជាដេរថីដតីចូលទៅកាន់ស្រុកមិនឲ្យហួសវេលាត្រឡប់មកវិញក៏មិនឲ្យហួសថ្ងៃមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាបានញ៉ាំងសង់ឲ្យត្រេកអរបែបនេះក៏មានមនាលភិក្ខុទាំងឡាយហេតុដតីមានតទៅទៀតបុគ្គលដែលធ្លាប់ជាដេរថីដតីមិនបានគោចរទៅកាន់សំណាក់ស្រីផ្កាមាសមិនបានគោចរទៅកាន់សំណាក់ស្រីមេម៉ាយមិនបានគោចរទៅកាន់សំណាក់កុមារីដ៏ផត់ក្រមុំចាស់មិនបានគោចរទៅកាន់សំណាក់មនុស្សផ្ទើយមិនបានគោចរទៅកាន់សំណាក់ភិក្ខុនីមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាបានញ៉ាំងសង់ឲ្យត្រេកអរបែបនេះក៏មានមនាលភិក្ខុទាំងឡាយហេតុដតីមានតទៅទៀតការងារធំតូចរបស់សព្រហ្មចារីបុគ្គលទាំងឡាយឯណាបុគ្គលដែលធ្លាប់ជាដេរថីដតីក៏វៀងវៃក្នុងការងារនោះជាបុគ្គលមិនខ្ជិលប្រកបដោយបញ្ញាពិចារណាជាឧបាយក្នុងការងារនោះអាចដើម្បីធ្វើបានអាចដើម្បីចាត់ចែងបានមនាលភិក្ខុទាំងឡាយភិក្ខុដែលធ្លាប់ជាដេរថីដតីឈ្មោះថាបានញ៉ាំងសង់ឲ្យត្រេកអរបែបនេះក៏មានមនាលភិក្ខុទាំងឡាយហេតុដតីមានដូចតទៅទៀតបុគ្គលដែលធ្លាប់ជាដេរថីដតីមានសេចក្តីប្រាថ្នាដ៏ក្លៀវក្លាក្នុងបាលីអត្ថកថាអធិសិលអធិចិត្តនិងអធិបញ្ញាមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាដេរថីដតីឈ្មោះថាបានញ៉ាំងសង់ឲ្យត្រេកអរបែបនេះក៏មានមនាលភិក្ខុទាំងឡាយហេតុដតីមានតទៅទៀតបុគ្គលដែលធ្លាប់ជាដេរថីដតីបានចេញចាកលទ្ធិរបស់សាស្តាណាហើយកាលបើមានគេពោលតេះដៀលចំពោះសាស្តានោះតាមលទ្ធិរបស់សាស្តានោះតាមសេចក្តីខកចិត្តរបស់សាស្តានោះតាមសេចក្តីពេញចិត្តរបស់សាស្តានោះតាមសេចក្តីប្រកាន់របស់សាស្តានោះក៏សប្បាយចិត្តមានកាយនិងចិត្តអណ្ដែតឡើងហើយត្រេកអរពេកណាស់កាលបើមានគេតេះដៀលព្រះពុទ្ធព្រះធម៌ឬព្រះសង្ឃវិញហើយក៏ត្រឡប់ជាខឹងតូចចិត្តឥតត្រេកអរឡើយនៅយ៉ាងទៀតប្រសិនបើបុគ្គលដែលធ្លាប់ជាដេរថីដតីបានចេញចាកលទ្ធិតថីរបស់សាស្តាណាហើយកាលបើមានគេពោលសរសើរចំពោះសាស្តានោះតាមលទ្ធិរបស់សាស្តានោះតាមសេចក្តីកប់ចិត្តរបស់សាស្តានោះតាមសេចក្តីពេញចិត្តរបស់សាស្តានោះតាមសេចក្តីប្រកាន់របស់សាស្តានោះហើយក៏ខឹងតូចចិត្តឥតមានសេចក្តីត្រេកអរឡើយកាលបើមាន គេពោលសរសើរព្រះពុទ្ធព្រះធម៌ឬព្រះសង្ឃវិញក៏សប្បាយចិត្តមានកាយនិងចិត្តអណ្ដែតឡើងត្រេកអរក្រៃពេកមនាលភិក្ខុទាំងឡាយអំពើជាហេតុដ៏ឆ្នើមជាកំពូលក្នុងកិរិយាញ៉ាំងសងឲ្យត្រេកអរក្នុងបុគ្គលត្រេកអររបស់បុគ្គលដែលធ្លាប់ជាដេរថីដតីមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាតថីដតីឈ្មោះថាញ៉ាំងសងឲ្យត្រេកអរយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយបើបុគ្គលដែលធ្លាប់ជាដេរថីដតីបានញ៉ាំងសងឲ្យត្រេកអរយ៉ាងនេះហើយលុះត្រឡប់មកវិញសងគួរឲ្យឧបសម្បទាចុះមនាលភិក្ខុទាំងឡាយប្រសិនបើបុគ្គលដែលធ្លាប់ជាដេរថីដតីមានកាយអាក្រាតដើរមកសងត្រូវស្វែងរកជីវរមានឧបជាជាមូលឲ្យគឺធ្វើឧបជាឲ្យជាធំប្រសិនបើបុគ្គលនោះមិនតន់បានកោសក់នៅឡើយទេហើយដើរមកភិក្ខុត្រូវផ្ទៀងសងដើម្បីធ្វើផនឌុកម្មឲ្យដើម្បីកោសក់ឲ្យចុះមនាលភិក្ខុទាំងឡាយពួកជនណាជាតបោះជាអ្នកបូជាភ្លើងបើជនទាំងនោះបានមកហើយសង្ឃគួរឲ្យឧបសម្បទាបានសង្ឃមិនចាំបាច់ឲ្យបរិវាសដល់ជនទាំងនោះឡើយការដែលមិនចាំបាច់ឲ្យបរិវាសនោះព្រោះហេតុអ្វីមនាលភិក្ខុទាំងឡាយព្រោះថាពួកជនទាំងនេះជាកម្មវិធីគឺពោលជាគឺពោលថាកម្មមានគឺពោលថាកម្មមានថាផលកម្មក៏មានជាកិរិយាវិធីគឺពោលថាផលបុណ្យក្បាកើតពីកិរិយាធ្វើមនាលភិក្ខុទាំងឡាយបើបុគ្គលជាសាគយៈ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 តកូលរបស់ព្រះអង្គសាគយៈដោយជាតិដែលអត់ដែលនេះពីនេះនេះដល់ពេលសាគយៈដោយជាតិធ្លាប់ជាដេរថីដតីមកសូមឧបសម្បទាបុគ្គលនោះគួរមកហើយសង្ឃគួរឲ្យឧបសម្បទាចុះសង្ឃគុំចាំបាច់ឲ្យបរិវាសដល់បុគ្គលនោះឡើយមនាលភិក្ខុទាំងឡាយបិទថាគតឲ្យការបរិហាសេចក្តីរក្សានេះឲ្យផ្សេងគ្នាដល់ពួកជាតិពួកញាតិដល់ពួកញាតិញាតិនេះអានដល់ត្រូវយ៉ាងសាគយៈនោះគឺជាញាតិរបស់ព្រះអង្គដល់ថាហ្នឹងចិត្តអស់ចប់ចប់អញ្ញតធិយៈពុំចាំឆ្លើយថាខ្ញុំប្រកាសណាសូមឱកាសអំពីសំណាក់ពធរៈព្រមទាំងចាស់គ្រូដើម្បីបានអានអត្ថកថាបន្តនៅក្នុងគ្នាទី100គុតពោលអំពីបុគ្គលដែលធ្លាប់ជាតេរថីដតីក៏បីជ្រាបនិច្ឆ័យក្នុងអញ្ញតថយៈពពវត្ថុតទៅបសុបរិពាជនេះមិនគួរឲ្យឧបសម្បទាព្រោះត្រឡប់ទៅចូលអន្តេរថីហើយចំណែកដេរថីសូម្បីដតីអ្នកណាមិនធ្លាប់បួសក្នុងសាសនានេះមកកិច្ចណាគួរធ្វើសម្រាប់ដេរថីនោះដើម្បីសម្ដែងកិច្ចនោះទើបព្រះមានព្រះភិក្ខត្រាស់ពាក្យថាយោភិក្ខវេអញ្ញោបេមនាលភិក្ខុទាំងឡាយប្រសិនបើបុគ្គលដតីណាឲ្យទៀតជាដើមក្នុងពាក្យនោះមានវិឆ័យដូចនេះពាក្យថាតសចត្តរោមានសេបរិវាសោទារពោសង្ឃត្រូវឲ្យបរិវាសដល់បុគ្គលនោះកំណត់ត្រឹម4ខែមានសេចក្តីថាដែលឈ្មោះថាតេរថីបរិវាសនេះលោកហៅថាអបដិឆន្ទបរិវាសខ្លះក៏តេរថីបរិវាសនេះគួរដល់អាជីវៈឬអាចែលអ្នកជាប្រតិជក់អាក្រាតប៉ុណ្ណោះបើសំបីគេស្លៀកសម្ពុតសត្វដកឬបណ្ដាសម្ពុតវលបកម្មពលជាដើមសម្ពុតដែលជាតុងជ័យនៃតេរឆ័យនៃតេរថីយ៉ាងណាមួយមកមិនគួរឲ្យបរិវាសដល់គេមួយទៀតអ្នកបួសដតីមានតបោះនិងអិសីជាដើមក៏មិនគួរឲ្យដែរព្រះមានព្រះភិក្ខទ្រង់សម្ដែងសាមណេរពពជាសម្រាប់គេមុនដោយពាក្យជាដើមថាបឋមង្គគេសមមង្គសុបឋមង្គគេសមសុកោសក់និងពុកមាត់ជាដើម កោសក់នឹងពុកមាត់ជាមុនដែលភិក្ខុទាំងឡាយអ្នកនឹងឲ្យបួសយ៉ាងនោះមិនគប្បីបង្កប់ភិក្ខុទាំងឡាយថាលោកចូលបំពោះលោកចូលជាអាចារ្យលោកចូលជាឧបជាក្នុងកាលពលបុត្រដែលធ្លាប់ជាទេរថីនោះអង្គុយក្នុងកណ្ដាលជំនុំសង្ឃរួចសពគ្រប់ហើយព្រោះភិក្ខុទាំងឡាយអ្នកត្រូវបង្កប់យ៉ាងនោះបើស្អប់ខ្ពើមដោយភាពជាអាចារ្យឧបជារបស់គេនឹងមិនទទួលទីនោះពលបុត្រនោះក្រោធថាភិក្ខុទាំងនេះមិនជឿយើងហើយក៏បីចេះចេញហើយក៏បីចេញទៅក៏បានព្រោះហេតុនោះភិក្ខុទាំងឡាយក៏បីនាំចូលទៅទុកមួយចំណែកហើយសឹមរកអាចារ្យនិងឧបជាសម្រាប់គេដើម្បីសម្ដែងបរិវាសវត្តនៃពលបុត្រធ្លាប់ជាទេរថីនោះទើបព្រះមានព្រះភិក្ខត្រង់តាំងមេត្តានិថាមនាលភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាទេរថីដទៃឈ្មោះថាជាអ្នកញ៉ាំងសង់ឲ្យត្រេកអរយ៉ាងនេះរមែងជាអ្នកមិនញ៉ាំងភិក្ខុទាំងឡាយឲ្យត្រេកអរយ៉ាងនោះយ៉ាងនេះពាក្យថាកថាញ្ចភិក្ខវេមនាលភិក្ខុទាំងឡាយតើដូចម្ដេចខ្លះជាដើមជាវិភាននៃមេត្តានោះទេរថីបរិវាសក្នុងបាលីនោះក៏បីឲ្យទេរថីជាតិនិក្រន់ប៉ុណ្ណោះមិនគួរឲ្យដល់ពួកដទៃពាក្យថាអតិកាលេនៈគាមੰបវិសតិចូលទៅកាន់ស្រុកហួសកាលហួសវេលាមានសេចក្តីថាចូលទៅចូលស្រុកដើម្បីបិណ្ឌបាតក្នុងវេលាដែលពួកភិក្ខុនាំគ្នាធ្វើផតធ្វើវត្តពាក្យថាអតិទិវាបដិកមតិត្រឡប់មកវិញក្នុងពេលថ្ងៃពេកមានសេចក្តីថាពោលរឿងជាប់ដោយផ្ទះនិងជនមានស្ត្រីបរោះក្មេងស្រីនិងក្មេងប្រុសជាដើមក្នុងផ្ទះនៃត្រកូលទាំងឡាយឆាន់ក្នុងទីនោះឯងហើយសឹមមកក្នុងកាលវិខុទាំងឡាយរក្សាបាតជីវរហើយធ្វើកិច្ចមានឧទ្ទេសនិងបរិបុច្ឆាជាដើមឬនៅពួនសង្ងំហើយមិនធ្វើឧបជាវត្តនិងអចរិយវត្តចូលទៅកាន់ទីនៅហើយដេកលក់ប៉ុណ្ណោះឯងពាក្យថាអេវំបិភិក្ខវេអញ្ញតថយពពោអនារាធកោហោតេមនាលវិខុទាំងឡាយបុគ្គលដែលធ្លាប់ជាទេរថីដទៃឈ្មោះថាមិនញ៉ាំងសង់ឲ្យត្រេកអរបែបនេះក៏មានមានសេចក្តីថាកុលបុត្រដែលធ្លាប់ជាទេរថីសំបីកាលធ្វើយ៉ាងនោះជាអ្នកមិនឈ្មោះថាញ៉ាំងបរិវាសវត្តឲ្យដល់ព្រមគឺឲ្យពេញក្នុងពាក្យថាវេសយៈគោចរោគោចរាវាគោចរទៅកាន់សំណាក់ស្ត្រីកាមាក្តីជាដើមមានវិនិច្ឆ័យថាស្ត្រីទាំងឡាយដែលអាស្រ័យរូបចិញ្ចឹមជីវិតមានអាជីចារដែលបរោះបានងាយដោយបន្ថែមឲ្យតម្លៃឈ្នួលត្រឹមតែបន្តិចបន្តួចជាដើមឈ្មោះថាស្រីបេស្យាស្ត្រីទាំងឡាយដែលប្តីស្លាប់ឬប្តីលែងចោលទៅឈ្មោះថាស្រីមេម៉ាយស្រីមេម៉ាយទាំងនោះរមែងប្រាថ្នាសេចក្តីស្និទ្ធស្នាលនឹងប្រុសណាម្នាក់ពួកក្មេងស្រីដែលចម្រើនវ័យជាក្រមុំហើយឬកន្លងវ័យជាក្រមុំទៅហើយឈ្មោះថាស្រីក្រមុំចាស់ស្រីក្រមុំចាស់ទាំងនោះច្រើនប្រាថ្នាប៉ុនប៉ងប្រុសត្រាច់ទៅរមែងប្រាថ្នាសេចក្តីស្និទ្ធស្នាលនឹងអ្នកណាមួយមនុស្សជាតិដែលមិនមែនប្រុសឬស្រីមានកិលេសក្រាស់មានកិលេសជាគ្រឿងក្តៅក្រហាយឈ្មោះថាបណ្ឌកៈពួកបណ្ឌកៈនោះត្រូវកិលេសជាគ្រឿងក្តៅក្រហាយគ្រប់សង្កត់ហើយរមែងប្រាថ្នាសេចក្តីស្និទ្ធស្នាលនឹងប្រុសណាមួយពួកស្ត្រីអ្នកមានបព្វជិស្មើគ្នាឈ្មោះថាភិក្ខុនីការស្និទ្ធស្នាលនឹងភិក្ខុនីទាំងនោះរមែងកើតបានយ៉ាងរហ័សព្រោះសេចក្តីស្និទ្ធស្នាលគ្នានោះសើរមែងជ្រុះធ្លាយកុលបុត្រដែលធ្លាប់ជាទេរថីនោះជាអ្នកស្និទ្ធស្នាលកុលបុត្រដែលធ្លាប់ជាទេរថីនោះជាអ្នកស្និទ្ធស្នាលក្នុងត្រកូលទាំងឡាយនៃពួកស្រីបេស្យាអាងលេងមានត្រាច់បិណ្ឌបាតជាដើមចូលទៅកាន់សំណាក់ស្រីបេស្យានោះព្រោះភាពជាអ្នកចង់ជួបនិងចរចាគ្នារឿយៗដោយទឹកចិត្តដែលមានការសរសើរដោយសេចក្តីស្រឡាញ់លោកហៅថាវេសយៈគោចរៈក្នុងបណ្ដាគោចរជំនុំគេរមែងជាអ្នកត្រូវពួកជននិយាយថាមិនយូរប៉ុន្មាននឹងទៅជាមួយស្រីបេស្យានោះហើយមានន័យដូចឆ្នេះគ្រប់គោចរក៏បើស្រីបេស្យាជាដើមនិងប្រកេនផតមានស្លាកផតជាដើមទៅជាមួយនឹងភិក្ខុទាំងឡាយហើយឆាន់ឬទទួលជាមួយគ្នាហើយត្រឡប់មកប្រមេងគួរពួកភិក្ខុនៃអាពាធទៅជាមួយនឹងភិក្ខុនៃដែលទៅដើម្បីទូលមានឬសម្ដែងធម៌ឬឲ្យឧទ្ទេសនិងបរិបុច្ឆាជាដើមរមែងគួរចំណែកអ្នកដែលធ្លាប់ជាទេរថីណាមិនបានទៅយ៉ាងនោះទៅដោយអំណាចការសរសើរដោយការស្និទ្ធស្នាលអ្នកនេះចាត់ថាជាអ្នកមិនញ៉ាំងភិក្ខុទាំងឡាយឲ្យត្រេកអរពីបទថាឧច្ចាពីបទថាឧច្ចាវចានិកឹងករណីយានិទាំងអស់ការងារធំតូចទាំងឡាយបានដល់ការងារធំតូចធំការងារធំតូចទាំងឡាយ បណ្ដាការងារពីរយ៉ាងនោះការងារមានបោះសម្អាតចេតិយនិងមហាប្រាសាទជាដើមដែលសង់ព្រមព្រៀងគ្នាក៏បីវាយរទាំងប្រជុំគ្នាធ្វើចាត់ជាការងារធំការងារដែលរាប់ចូលក្នុងខណ្ឌកៈមានការបោកគក់និងជ្រលក់ជីវរជាដើមនិងអភិសមាចារិកវត្តមានវត្តដែលភិក្ខុគួរធ្វើក្នុងរោងភ្លើងជាដើមចាត់ជាការងារតូចពាក្យថាតថអ្នកតិខោហោតិក៏មិនបានវៀងវៃក្នុងការងារទាំងឡាយនោះឡើយមានសេចក្តីថាមិនជាអ្នកឆ្លាតគឺវឹកហាត់ដោយល្អក្នុងការងារតូចធំទាំងនោះបទថាអលសោជាបុគ្គលខ្ជិលបានដល់មិនជាអ្នកដល់ព្រមដោយសេចក្តីព្យាយាមគឺសេចក្តីប្រឹងប្រែងគឺបានស្ដាប់ថាការងាររបស់ភិក្ខុសង្ឃមានទើបធ្វើផតកិច្ចពីព្រលឹមពីព្រឹកព្រលឹមហើយចូលទៅនៅខាងក្នុងបន្ទប់ដេកលក់ស្កប់ស្កល់ហើយចេញមកក្នុងវេលាល្ងាចពាក្យថាតត្រុតបាយាយៈជាឧបាយក្នុងការងារនោះសេចក្តីថាដែលជាឧបាយក្នុងការងារតូចធំទាំងនោះពាក្យថាវិមង្សាយៈដោយបញ្ញាពិចារណាមានសេចក្តីថាជាអ្នកមិនប្រកបដោយបញ្ញាសម្រាប់ពិចារណាដែលកើតឡើងឆាប់រហ័សគឺបញ្ញាដែលកើតឡើងក្នុងខណៈនោះថានេះគួរធ្វើនេះមិនគួរធ្វើពាក្យថាអ្នកអលង្ការតុងអ្នកអលង្សង្វិធាតុងមិនអាចដើម្បីធ្វើបានមិនអាចដើម្បីចាត់ចែងបានមានសេចក្តីថាជាអ្នកមិនអាចដើម្បីធ្វើសំបីដោយដៃទាំងជាអ្នកមិនអាចដើម្បីនឹងចាត់ចែងគឺមិនអាចដើម្បីញ៉ាំងគ្នានឹងគ្នាឲ្យធ្វើដោយបង្កើតសេចក្តីឧស្សាហៈឲ្យកើតយ៉ាងនេះថាបបិទ្ធលោកដោយចម្រើនរួមដៃជួយគ្នាធ្វើចោះណែវិខុរួមដៃជួយធ្វើទាំងអស់គ្នាណែសាមណេររួមដៃជួយធ្វើទាំងអស់គ្នាចោះបើពួកលោកនឹងមិនធ្វើឬពួកខ្ញុំកាលណានឹងមិនធ្វើទេអ្នកណាណនឹងធ្វើការងារនេះកាលពួកភិក្ខុនិយាយគ្នាថាពួកយើងនឹងធ្វើការគេរមែងអាងរោគយ៉ាងណាមួយកាលពួកភិក្ខុកំពុងធ្វើការទៅត្រាច់ទៅចិត្តចិត្តអើបតែក្បាលឲ្យឃើញសូម្បីអ្នកនេះក៏ចាត់ថាជាអ្នកមិនញ៉ាំភិក្ខុទាំងឡាយឲ្យត្រេកអរពាក្យថាអ្នកកិច្ចបច្ចន្តោហោតេមិនមានសេចក្តីប្រាថ្នាដ៏ឃ្លាខ្លាមានសេចក្តីថាជាអ្នកមិនមានសេចក្តីពេញចិត្តខ្លាំងក្លាបទថាឧទេសេក្នុងបាលីបានដល់ក្នុងការរៀនបាលីបទថាបរិពុច្ឆាយៈអត្ថកថាបានដល់ក្នុងការអធិប្បាយសេចក្តីនៃបាលីបទថាអធិសីលេអធិសិលបានដល់សិលគឺបរិមោបទថាអធិចិត្តទេអធិចិត្តបានដល់ក្នុងការចម្រើនលោកយៈសមាធិបទថាអធិបញ្ញាយៈអធិបញ្ញាបានដល់ក្នុងការចម្រើនលោកុត្តរមគ្គពីបទថាសង្កន្តាហោតិបានចេញចាកលទ្ធិទេរថីមានសេចក្តីថាជាអ្នកចូលមកក្នុងសាសនានេះហើយពីបទថាតសៈសត្ថុណោចំពោះសាសនានោះបានដល់គ្រូជាមេលទ្ធិដូចកំពុងឆ្លងនោះពីបទថាតសៈតថយាតាមតថៈរបស់សាស្តានោះបានដល់លទ្ធិដែលជារបស់គ្រូនោះឥឡូវនេះលទ្ធិនោះឯងលោកពោលថាសេចក្តីកប់ចិត្តសេចក្តីពេញចិត្តសេចក្តីប្រកាន់របស់គ្រូជាម្ចាស់នៃលទ្ធិនោះព្រោះហេតុថាជាទីចូលចិត្តជាទីពេញចិត្តរបស់តថកនោះនិងដែលតថកនោះប្រកាន់យ៉ាងមុំថានេះឯងជាពាក្យពិតព្រោះហេតុនោះព្រះមានពភាត្រាស់ថាតាមសេចក្តីកប់ចិត្តតាមសេចក្តីពេញចិត្តនិងតាមសេចក្តីប្រកាន់របស់សាស្តានោះពីបទថាអវណ្ណេភញ្ញមានេកាលបើមានគេពោលតេះដៀលមានសេចក្តីថាកាលពាក្យតេះដៀលដែលអ្នកណាម្នាក់ពោលបទថាអនិភិរន្ធោអត្រេកអរឡើយបានដល់ជាអ្នកមានសេចក្តីត្រេះរិះមិនបរិបូរគឺមានចិត្តមិនបានគងទុកបទថាពុទ្ធកោជាអ្នកខ្ពស់ឡើងបានដល់ជាអ្នកមានកាយនិងចិត្តអណ្ដែតឡើងខ្ពស់ក្រៃលែងពាក្យថាអ៊ីទាំងភិក្ខវេសង្ឃាតនិកាំងអញ្ញតថយៈពុបសៈអនិរិយធនិយៈអនិរិយធនិយស្មឹងមនាលភិក្ខុទាំងឡាយអំពើនេះជាហេតុដ៏ឆ្នើមក្នុងកិរិយាដែលមិនបានញ៉ាំងសងឲ្យត្រេកអររបស់បុគ្គលដែលធ្លាប់ជាទេរថីដតីមានសេចក្តីថាមនាលភិក្ខុទាំងឡាយភាពជាអ្នកមានចិត្តមិនរីករាយដែលកើតពីកាយវិការៈនិងវិជ័យវិការៈថាធ្វើដោយម្ដេចជនទាំងនេះនិងតេះដៀលអ្នកដតីដូច្នេះក្នុងការគេពោលទោសនៃគ្រូនោះនិងលទ្ធិនៃគ្រូនោះឯងនិងភាពជាអ្នកមានចិត្តរីករាយក្នុងកាលគេពោលទោសនៃព្រះរតនត្រ័យមានពុទ្ធជាដើមនិងភាពជាអ្នកមានចិត្តទាំងមិនរីករាយក្នុងកាលគេសរសើរគុណនៃគ្រូនោះឯង ដោយហេតុនៃព្រះរតនត្រ័យមានព្រះពុទ្ធជាដើមផង3ប្រការនេះជាគ្រឿងដេញដេញដោលសួរក្នុងកម្មដែលមិននាំឲ្យភិក្ខុទាំងឡាយត្រេកអររបស់កុលបុត្រដែលធ្លាប់ជាអនិរថីមានពាក្យអធិប្បាយថាយ៉ាងនេះជាគ្រឿងសម្ដៅយ៉ាងនេះជាលក្ខណៈយ៉ាងនេះជាសេចក្តីពិតប្រាកដយ៉ាងនេះជាកម្លាំងយ៉ាងនេះជាប្រមាណក្នុងកម្មដែលមិនធ្វើបរិវារវត្តឲ្យពេញមិនញ៉ាំងភិក្ខុទាំងឡាយឲ្យត្រេកអរពាក្យថាអេវ៉ាំងអនារាធកោខោភិក្ខវេអញ្ញត្តថយពពោអាកតោអ្នកឧបសម្បាទេតពោមនាភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាទេរថីដតីមិនបានញ៉ាំងសង្ឃឲ្យត្រេកអរយ៉ាងនេះបើត្រឡប់មកវិញសង្ឃមិនត្រូវឲ្យឧបសម្ភារឡើយមានសេចក្តីថាកុលបុត្រដែលធ្លាប់ជាទេរថីដែលប្រកបដោយអង្គទាំងនេះសូម្បីអង្គតែមួយភិក្ខុមិនគួរឲ្យឧបសម្បទាពាក្យទាំងពួងក្នុងចំណែកពិសេសក៏បីជ្រាបដោយសេចក្តីដែលពោលហើយក្នុងសុកបៈពាក្យថាអេវ៉ាងអារាធកោខោភិក្ខវេមនាភិក្ខុទាំងឡាយបុគ្គលដែលធ្លាប់ជាទេរថីដតីបានញ៉ាំងសង្ឃឲ្យត្រេកអរយ៉ាងនេះហើយជាដើមមានសេចក្តីថាកុលបុត្រដែលធ្លាប់ជាទេរថីញ៉ាំងភិក្ខុទាំងឡាយឲ្យត្រេកអរឲ្យពេញចិត្តដោយការបំពេញតថយវត្ត8ប្រការទាំងនេះគឺចូលស្រុកមិនខុសវេលាត្រឡប់មិនល្ងាចពេកភាពជាអ្នកមិនភាពជាអ្នកធំមិនមានស្រីពេជ្យាជាដើមជាកោចរជាអ្នកប្រឹងប្រែងក្នុងកិច្ចទាំងឡាយរបស់សម្លាញ់សប្រាមចារីជាអ្នកមានឆន្ទៈខ្លាំងក្លាក្នុងប្រទេសជាដើមជាអ្នកមានចិត្តរីករាយព្រោះការពោលទោសទេដៀលពួកដេរថីជាអ្នកមានចិត្តមិនរីករាយព្រោះការពោលទោសទេដៀលព្រះរតនត្រ័យមានព្រះពុទ្ធជាដើមជាអ្នកមានចិត្តរីករាយជាអ្នកមានចិត្តមិនរីករាយព្រោះការសរសើរគុណទេរថីជាអ្នកមានចិត្តរីករាយព្រោះការសរសើរគុណនៃព្រះរតនត្រ័យមានព្រះពុទ្ធជាដើមយ៉ាងនេះមកហើយគួរឲ្យឧបសម្បទាតែបើវត្តណាមួយបែកធ្លាយហើយសូម្បីក្នុងរោងឧបសម្បត្តិក៏បីនៅបរិវារគ្រប់4ខែទៀតដោយឧបមាថាសិក្ខាបទនឹងសិក្ខាសមតិដែលភិក្ខុនៃសង្ឃតែងឲ្យដល់នាងសិក្ខាមាណាដែលលាសិក្ខាទៀតយ៉ាងណាវត្តណាមួយដែលក៏បីឲ្យដល់កុលបុត្រដែលធ្លាប់ជាទេរថីនេះទៀតរមែងមានយ៉ាងនោះក៏ទេការពិតបរិវារដែលធ្លាប់ឲ្យហើយនោះឯងជាបរិវាររបស់គេព្រោះហេតុនោះគេក៏បីនៅបរិវារ4ខែទៀតបើកំពុងនៅបរិវារញ៉ាំងសមាបត្តិ8ឲ្យកើតបានក្នុងចន្លោះសោតធម្មតាអ្នកបានលោកយធម៌នៅកម្រើកបានជាពិតប្រាកដទើបមិនទាន់គួរឲ្យឧបសម្បទាពិតតែបំពេញវត្តគ្រប់4ខែហើយទើបគួរឲ្យឧបសម្បទាម្យ៉ាងទៀតបើកំពុងនៅបរិវារកំណត់មហាពុទ្ធរូប4បានកំណត់ឧបាតិយរូបបានកំណត់នាមរូបបានផ្ដើមវិបស្សនាលើកឡើងកាន់ត្រៃលក្ខណ៍ធម្មតាអ្នកបានលោកយធម៌តែងកម្រើកបានជាប្រកដីទើបមិនទាន់គួរឲ្យឧបសម្បទានោះឯងតែចម្រើនវិបស្សនាហើយបានសោតាបត្តមៈវត្តជាការបរិបូរណ៍ពិតតថិទាំងពួងការដែលលោកដកហើយព្រួញគឺវិជ្ជកិច្ឆាជាការដែលលោកដកហើយគួរឲ្យឧបសម្បទាក្នុងថ្ងៃនោះតែម្ដងបើសូម្បីលោកគង់នៅក្នុងភេទទេរថីតែជាសោតបណ្ណៈកិច្ចដែលនឹងត្រូវបរិវាររមែងមិនមានគួរឲ្យបព្វជិឧបសម្បទាក្នុងថ្ងៃពិតពាក្យថាឧបជាយមូលកੰចៃវរាំងបរិយេសេតពាំងសង្ឃត្រូវស្វែងរកជីវោមានឧបជាជាមូលឲ្យមានសេចក្តីថាជីវោសម្រាប់គេសង្ឃគួរប្រគល់ឲ្យឧបជាជាដើមស្វែងរកមកសូម្បីបានក៏ដូចគ្នាព្រោះហេតុនោះបើបានជីវោរបស់ឧបជាមានក៏បីប្រាប់ឧបជាថាចូលឲ្យដល់អ្នកនេះបើមិនមានភិក្ខុពួកដតីជាអ្នកចង់ឲ្យសូម្បីភិក្ខុពួកដតីនោះក៏បីថ្វាយឧបជានោះថាក៏បីថ្វាយឧបជានោះឯងដោយពាក្យថាចូលធ្វើបានជីវរនេះឲ្យជារបស់លោកហើយឲ្យដល់អ្នកនេះសួរថាព្រោះហេតុអ្វីឆ្លើយថាព្រោះដែលឈ្មោះថាពួកទេរថីរមែងជាសត្រូវនឹងក៏បីនិយាយបានថាបានជីវរសង្ឃបានឲ្យខ្ញុំប្រកាសណាខ្ញុំប្រកាសណាមានអ្វីជាប់តាក់ទងក្នុងពួកលោកដូច្នេះហើយមិនធ្វើតាមពាក្យដាស់តឿនទូមានប៉ុន្តែថាព្រោះគេមានការរស់នៅជាប់ជាមួយឧបជាទើបជាអ្នកធ្វើតាមពាក្យរបស់លោកព្រោះដូច្នោះទើបព្រះមានព្រះភិក្ខត្រាស់ថាជីវររបស់គេក៏បីឲ្យឧបជាជាធំស្វែងរកមកបទថាផណ្ឌុកម្មយៈធ្វើផណ្ឌុកម្មឲ្យគឺដើម្បីកោសក់ផណ្ឌុកម្មកថានឹងមកខាងមុខបទថាអភិការជាអ្នកបូជាភ្លើងបានដល់អ្នកបម្រើភ្លើងបទថាជាដិលកាជាចដិល អ្នកមានក្នុងសក់បានដល់តបោះច្រើនបទថាអេតេភិក្ខវេកិរិយវាតិណោមនេះភិក្ខុទាំងឡាយព្រោះថាជនទាំងនេះជាកិរិយាវាទីមានសេចក្តីថាជាចដិលទាំងនោះមិនជំទាស់ការធ្វើគឺជាអ្នកមានទិដ្ឋិយ៉ាងនេះថាកម្មមានវិបាករបស់កម្មមានការប្រពុតគ្រប់ព្រះអង្គទ្រង់បំពេញនៃសមបារមីទ្រង់បានអាស្រ័យពុទ្ធជានេះឯងហើយទើបទ្រង់បំពេញព្រះបារមីនៃសមបារមីនោះសូម្បីយើងក៏បានបំពេញហើយយ៉ាងនោះដែរការដែលចដិលទាំងនេះបុកក្នុងសាសនាមិនជាសត្រូវព្រោះហេតុនោះទើបគួរឲ្យឧបសម្ភារបានមិនត្រូវឲ្យបរិវាសដល់ពួកគេពាក្យថាអ៊ីមាហੰភិក្ខវេញាតៃណាងអវេនេកាំងអវេនិកាំងបរិហារੰតមិមនាភិក្ខុទាំងឡាយត្បិតតថាគតឲ្យការបបរិហានេះឲ្យផ្សេងគ្នាដល់ពួកញាតិមានសេចក្តីថាតថាគតឲ្យបរិហារៈជាចំណែកចំពោះគឺជាចំណែកចំពោះនេះដល់ញាតិទាំងនោះហេតុអ្វីទើបត្រាស់យ៉ាងនេះដែលព្រះញាតិទាំងនោះសូម្បីបួសហើយក្នុងសំណាក់នៃទេរថីតែមិនជាអ្នកបង្កទោសដល់ព្រះសាសនាគង់តែជាអ្នកសរសើរគុណថាសាសនានៃព្រះញាតិដ៏ប្រសើររបស់ពួកយើងព្រោះហេតុនោះទើបត្រាស់យ៉ាងនោះដូចនេះឯងពោលអំពីបុគ្គលដែលធ្លាប់ជាទេរថីដតីចប់សា